កាសពេលនេះលោកអ្នកបានប្រពកម្មវិធីបុណ្យចម្រើនព្រះជន្មជូនចំពោះលោកម្ដាយដែលកំពុងតែរស់នៅនាបច្ចុប្បន្ននេះបើយើងមើលទៅតាមកាលមើលឃើញរបស់ផងយើងឃើញតែគាត់មានវ័យចាស់ជរាណាស់ទៅហើយនេះយើងថាចាស់ជរាបានតែក្តីថាវ័យរបស់ផងគាត់មិនមែនជាវ័យនៅក្មេងទេបញ្ជាក់ប្រាប់កូនប្រាប់ចៅយើងមើលទៅតាមភ្នែកឃើញថាអើគាត់មានវ័យចាស់ណាស់ទៅហើយហើយក៏គ្មានអ្វីដើម្បីនឹងបំពេញនៅហាការកតញ្ញូតាធម៌មានតែតាមរយៈការធ្វើបុណ្យតាមរយៈការធ្វើកុសលដើម្បីបំពេញក្នុងនាមតួនាទីជាកូនប្រុសជាកូនស្រីណាអត់មានអ្វីក្រៅអំពីបុណ្យកុសលក្រៅអំពីសេចក្តីល្អគ្រប់យ៉ាងដូច្នេះហើយក៏បានប្រពធ្វើពិធីបុណ្យកតញ្ញូតាធម៌ដែលយើងឲ្យឈ្មោះថាបុណ្យចម្រើនព្រះជន្មបុណ្យចម្រើនព្រះជន្មនឹងលោកប្រៀបថាដូចជាយើងដាក់ជីដើមឈើស្រោចទឹកដើមឈើដែលយើងដាំណាយើងដាំដើមឈើមួយដើមត្រូវការទឹកត្រូវការជីត្រូវការបីបាច់ថែរក្សាការពារសត្វល្អិតទៅឈើដែលយើងដាំនោះអាចរស់ឡើងមានផ្លែមានផ្កាទៅបានយ៉ាងណាមិញការធ្វើបុណ្យចម្រើនព្រះជន្មនៅក្នុងឱកាសពេលនេះក៏ដូចឆ្នោះដែរទឹកចិត្តរបស់កូនប្រុសកូនស្រីបានផ្ដល់នៅភាពកក់ក្ដៅជូនចំពោះលោកម្ដាយបានប្រពធ្វើបុណ្យកតញ្ញូកតវេទីតាធម៌នេះប្រៀបបានដូចជាយើងដាក់ជីស្រោចទឹកនៅដើមឈើដែលដាំក៏យ៉ាងដូចឆ្នោះដែរបុណ្យចម្រើនព្រះជន្មនេះព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាមាន3យ៉ាងទី1លោកឲ្យឈ្មោះថាអាយុវឌ្ឍនកម្មជីវិតមហកម្មទី2អាយុវឌ្ឍនកម្មទី3អនុប្រទានកម្មអាយុវឌ្ឍនកម្មដោយអាត្មាបានថាខាងដើមអំបញ្ញមិញថាយើងធ្វើឡើងដើម្បីឧបត្ថម្ភគ្រប់គ្រងនៅអាយុជីវិតរបស់ផងគាត់ដែលកំពុងតែរស់នៅសពថ្ងៃត្រូវការណាស់ភាពកក់ក្ដៅត្រូវការណាស់ភាពយកចិត្តទុកដាក់អំពីកូនអំពីចៅអំពីចៅទួតណាដើម្បីជួយទំនុកបំរុងចង់ផ្ដើមដល់គាត់មិនមានតែតាមរយៈការបំពេញនៅបុណ្យកុសលធ្វើបុណ្យអាយុវឌ្ឍនកម្មនឹងការពារការពារថាលោកម្ដាយគាត់មានវ័យចាស់ទៅហើយយើងជាកូនប្រុសស្រីនឹកឃើញទៅដល់សង្ខារព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងសានិមិត្តមនញ្ញាតាំងមច្ឆានាងវិជ្ជមច្ឆានាងវិជ្ជជីវិតាំងកសិរញ្ចៈបរតបញ្ចៈបញ្ចសុខេនសញ្ញតាំងជីវិតរបស់សត្វទាំងឡាយនេះអត់ទៀងអត់ផិតទេជារកាលទេអញ្ចឹងបានជាកូនចៅខិតខំប្រញាប់ប្រញាល់រស់រានបំពេញនៅបុណ្យកុសលជូនគាត់ទាន់គាត់នៅរស់ឲ្យឈ្មោះថាបុណ្យខែភ្លឺញាតិញោមបុណ្យខែភ្លឺជូនគាត់ទាន់គាត់នៅហូបកើតនៅពិសាបានញោមបានបំពេញបុណ្យកុសលជូនគាត់លោកឲ្យឈ្មោះថាបុណ្យជប់លៀងនៅជីវិតនេះបុណ្យថ្ងៃនេះអញ្ចឹងបុណ្យជប់លៀងនៅជីវិតឬក៏បុណ្យការពារបង្ការទុកឲ្យហើយក្រែងលោជីវិតរបស់សត្វទាំងឡាយមានប្រមាណតិចអត់ទៀងទាត់ផិតទេជារកាលទេជួនកាលមិនថាវ័យចាស់មិនថាវ័យក្មេងទេដល់ពេលត្រូវស្លាប់អេវੰចរិយចមច្ចចអាយងបាចេនតិបាលណាំងដល់ពេលស្លាប់មច្ចុរាជទាញទៅដោយអត្តន័យអត់មេត្តាយើងអត់ចាំពេលវេលាទេ តែងតែនាំយកយើងទៅដោយអត់បានដឹងខ្លួនគ្រប់គ្រប់គ្នាហ្នឹងណា។ ដូចនៅក្នុងឱកាសពេលនេះអញ្ចឹង ញាតិញោមពុទ្ធបរិស័ទទាំងឡាយខំមកធ្វើបុណ្យសន្សំកុសល ព្រោះអ្វី? ព្រោះជីវិតមិនទៀង ជីវិតមិនទៀង។ ដល់ពេលធ្វើបុណ្យម្ដងម្ដងអញ្ចឹង ញោមតែងរុញគ្នាទៅមុខទៅ ទៅមុខទៅ គិចនៅខាងក្រោយ រុញឲ្យគេមកមុខហ្នឹង យើងនៅខាងក្រោយ។ ប៉ុន្តែបើសរុបសេចក្តីឲ្យខ្លីមកថាម៉េច? អាយុសង្ខារនេះ បើយើងចេះឆ្លាតចេះឆ្លៀសវៃ ត្រូវបំពេញ ត្រូវទៀមទាធ្វើបង្ការទុកឲ្យហើយ ដូចជានៅក្នុងឱកាសពេលនេះអញ្ចឹងហ្នឹង។ ទី1 ធัวទី2 លោកឲ្យឈ្មោះថាអាយុវឌ្ឍនកម្ម។ អាយុវឌ្ឍនកម្មហ្នឹងគឺធ្វើដើម្បីដើម្បីជប់លៀងនៅជីវិត ដោយមានគុណធម៌ជួយទ្រទ្រង់កម្លាំងចិត្តណា កម្លាំងចិត្តដែលកូនចៅបានធ្វើ បានអោបស្ទប់ បានមកថ្វាយបង្គំ ទាន់ម៉ែនៅរស់ ទាន់ម៉ែភ្នែកនៅមើលឃើញ យើងបានថ្វាយបង្គំ បានគោរពគាត់ដោយផ្ទាល់ បានឃើញព្រះដ៏មានគុណ ព្រះសម្មាសម្ពុទ្ធ ព្រះអង្គលោកសម្ដែងថា មេត្តានិងបិតានេះ គឺប្រៀបបានដូចជាព្រះព្រំណា។ យើងខំមកធ្វើជួយអបស្ទប់នឹង ជួយចាក់ទឹក ជួយដាក់ជី ដោយស្មាថា គឺយើងដាក់ចាក់ទឹកហើយដាក់ជីបន្ថែមទៀត ពីព្រោះនឹកឃើញទៅដល់ធម៌របស់ព្រះសម្មាសម្ពុទ្ធ លោកថាជាព្រះព្រំទី1 ទី2ទៀតជាពុព្វទេវា ជាទេផ្ដាដើម ទី3ជាពុព្វចា ជាគ្រូដើម ទី4ជាអរហន្តា ជាព្រហ្មាខាងដើមមួយឈ្មោះដើម។ មេត្តាក្តី បៃតាក្តី លោកចាត់ចូលជាព្រហ្មា ពីព្រោះម្ដាយឪពុកណាក៏ដូចជាម្ដាយឪពុកណាដែរ តែងតែមាននៅព្រំវិហារធម៌4យ៉ាងណា។ ញាតិញោមធ្លាប់ដឹងធ្លាប់ស្ដាប់មក ព្រំវិហារ4យ៉ាង។ ទី1 មេត្តា ការរាប់អាន ការស្រឡាញ់កូនណា ទី1។ ទី2 ករុណា សេចក្តីអាណិតណា អាណិតតាំងអំពីកូននៅតូច។ ទី3ណា មុទិតា មុទិតានឹងប្រែថាម៉េច? ប្រែថាត្រេកអរ ត្រេកអរតាមកូន។ បើកូនបានសុខហើយ ម្ដាយឪពុកក៏ត្រេកអរទៅតាមកូននឹងដែរ។ ទី4 ឧបេក្ខា ធ្វើចិត្តជាកណ្ដាលណា ធ្វើចិត្តជាកណ្ដាល។ ញាតិញោមពុទ្ធបរិស័ទទាំងឡាយ មែនតែនទៅ កូនចៅប្រុសស្រីមិនសូវជាបានបំពេញតួនាទីក្នុងនាមជាកូនជាចៅទេ។ មានពេលខ្លះ ញោមក្តី អ្នកដតីទាំងអស់គ្នាក្តី រវល់កិច្ចការខ្លួនឯងច្រើនពេក ភ្លេចណា ញាតិញោមទាំងឡាយ ភ្លេច។ ជួនកាលអញ្ចឹងទៅ ខ្លួនឯងពាក់មាសហ្នឹង ក៏ពាក់មាស សួរទៅសុទ្ធតែ5000អឺរ៉ូ 3000អឺរ៉ូនៅនឹងកកណា ទៅអួតអី មាសខ្ញុំទិញមក5000អឺរ៉ូ ពាក់នៅនឹងកក ដល់ទៅពេលមើលម៉ែវិញ ម៉ែបានអី ខ្សែកលោកតាវត្តណាខ្ចី ខ្ញុំខ្សែដៃលោកតាវត្តណាខ្ចី អត់មានទៅណាទេ ម៉ែនឹងនៅប៉ុណ្្នឹង។ បើនៅស្រុកនេះគ្រាន់បន្តិចញោម ជួនកាលនៅស្រុកខ្មែរនោះ កូនចៅកូនគេពាក់អាវទឹកតែអេឌីដាស់ណា ដល់ទៅពេលម៉ែវិញពាក់អាវបោះយ៉ាងកញ្ចាស់ ស្បែកជើងនេះគេថាសិតតែបេឌូយ៉ាងទំនើប ដល់ទៅពេលម៉ែវិញអាដាំទាំងអស់ ដើរទៅស្ដាប់ធម៌តាមរោងប៉ុន ញោមហើយ មិនមែនធម្មតាទេ ទៅដល់ចិត្តរោងប៉ុននឹង ការពីអាស្បែកជើងដោះកាន់ដៃលើកលងក្បាលទៅទៀត មើលទៅសិតតែដាំទាំងអស់ណែ។ អានឹងប៉ុនរបស់កូន ពេលម្ដាយនៅរស់អត់ខំប្រឹងធ្វើ មិនខំប្រឹងបំពេញទេចាស់ចាស់ស្រួលណាស់ញោមមានពេលខ្លះអញ្ចឹងឲ្យណាញោមមើលកាន់តែមិញហ្នឹងកូនគាត់លើកលើកចាប់មកហូបយកទៅជូនគាត់លើកឡើងមិនទាំងហូបផងលើកឡើងទូដល់ក្បាលសិនមិនដាក់ដល់មាត់ណាម្ដាយឪពុកញាតិញោមចឹងបានជាមកតែងតែនិយាយថាជាបុព្វទេវាមើលថែកូននេះព្រះម៉ែយកខ្នងបាំងថ្ងៃយកទ្រូងផ្លាន់ថ្លៃជាទីជំរកគុណម៉ែជាម្លប់ឲ្យកូនបានជ្រកខ្នងម៉ែពងពកកូនសុខនរមរបស់សំខាន់គឺខ្លួនប្រាណម៉ែតែម៉ែបង្វែរយកជាត្រនំម៉ែខ្លាចជុះភ្លៀងចាញ់ខ្លាចកូនយំកូនរស់បានធំម៉ែលាចាកកូនណាយើងសំណាងបានឃើញនៅមុខម៉ែម៉ែនេះឪនេះមិនធម្មតាទេកាលពីនៅក្មេងយើងបានរស់រៀនមានជីវិតមករលឹកឡើងបន្តិចទៅមើលបាបានិវារេទេកល្យានេនិវាសិទេសបញ្ចខាពេទេបដិរូបទេអ្នកជាវេអ្នកសង្យោជេទេសមយេទេយេជាងនិយេទេទេបាបានិវារេទេណែលំបាកលំបិនយ៉ាងណាក្នុងជីវភាពក៏ដោយហាមកូនប្រាមកូនប្រាប់ណែឯងកុំទៅធ្វើអំពើអាក្រក់កុំទៅសេពគប់ពួកម៉ាអាក្រក់ដែលបដៅកូនគ្រប់បែបយ៉ាងកល្យានេនិវាសេនទេកូនណាយកុំធ្វើនៅអំពើអាក្រក់ធ្វើតែអំពើល្អវាខូចដល់ពូជម៉ែផ្ដាំម៉ែនេះឪនេះសត្វកថាពេលទេក្រយ៉ាងណាក៏ដោយយាយ11អត់បើ11 11គាត់ថាភ្លេចហើយឈឹមយឿននោះលើតែយាយ11យាយ11 11ហ្នឹងគឺទោះបីក្រយ៉ាងណាក៏ដោយឲ្យកូនរៀនសូត្រណាយើងបានគោរពអំពីអាការគាត់បញ្ជូនទៅអត់បាយអត់ទឹកណាថ្ងៃអាត្មាថ្ងៃមុនលើថានិយាយកាលពីកុំមកបារាំងត្បូងមិនមែនទូលឯទូលកណាត់នៅនឹងក្បាលនឹងមកពីផ្សារចោលទៅទិញចង់បានអាថោកនោះវែងកូនគេរកអត់ឃើញអាហ្នឹងដល់តែអីចង់ចំណេញណាស់ដើម្បីអីដើម្បីកូនដើម្បីគ្រួសារដើម្បីចិញ្ចឹមកូនដើម្បីគ្រួសារអញ្ចឹងសបង្កខាពេលគេឲ្យកូនរៀនសូត្រម៉ែល្ងងយ៉ាងណាក៏ដោយឲ្យតែកូនចេះអញ្ចឹងយើងមកដល់ថ្ងៃនេះរលឹកឡើងបដិរូបទេអ្នកទាវេអ្នកសង្យោជេនតិរៀបចំចំកូនចៅឲ្យមានប្តីមានស្រីមានប្រពន្ធរៀងរៀងខ្លួនទៅម៉ែសប្បាយចិត្តដល់ទៅពេលទី5កមយេទេយេជាងនិយទេទេយ៉ាងម៉េចដែរចែកទ្រព្យឲ្យកូនណែចែកទ្រព្យឲ្យកូនយកបថៅមកកាប់មាសញោមកាប់ចែកអានេះប៉ុណ្ណេះអានោះប៉ុណ្ណេះអានេះមកដុំមនុស្សមកដុំហ្នឹងបើមានមាសណាចែកអស់ហើយឥឡូវហ្នឹងចែកអស់ហើយលែងមានមាសតទៅទៀតហ่ะដល់ពេលចែកអញ្ចឹងទៅខ្លួនឯងនៅអត់ទៅទេដល់ពេលខ្លួនចាក់ញោមកាលពីនៅរកបានគ្រាន់ដើរណាដល់ពេលឥឡូវយ៉ាងម៉េចដែរចាស់ហើយដល់ពេលចាស់ហើយកម្លាំងប្រាជ្ញាក៏ចុះខ្សោយរលឹកឃើញមែនពេលខ្លះសូម្បីតែពួកម៉ាក់មិត្តភ័ក្តិណាញោមធ្លាប់រៀនសូត្រជាមួយគ្នាធ្លាប់រស់នៅលំបាកកំសត់កម្រជាមួយគ្នាយ៉ាងម៉េចក៏ភ្លេចអស់ទៅដែរដោយសារអីវ័យចាស់ណាវ័យចាស់រលឹកឃើញអ្នកណាមុនគេរលឹកឃើញកូនរលឹកឃើញចៅអត់មាននរណាមួយក្រៅពីកូនក្រៅពីចៅទេបើកូនបានទិញអាវមួយហ្នឹងណាយកមកផ្ញើបើបានមកពីអាមេរិកផងហ្នឹងយកមកដល់ចាក់ទុកក្នុងទូចាក់ទុកក្នុងទូហើយមួយថ្ងៃមួយថ្ងៃក៏បើកតែកន្លងយេហ្នឹងអាវដល់ថ្ងៃសិលហ្នឹងយកអាវហ្នឹងពាក់យកទៅប្រអួតលោកទៅដល់លោកស្រីយេយេបានអាវមកពីណាស្អាត អាវគេទិញមកពីអាមេរិកកូនគេទិញអាវ ណែទៅពោលពាក្យមិនរួចមិនក៏ដោយណាឲ្យតែលឺណាបើបើបើអាវខ្លួនឯងទិញវិញគាត់តែចាស់បន្តិចហ្នឹងយកមកដល់ដាក់ជូតជើងខ្វោកបើកូនគេទិញយកមកដេផងខ្ជិតផងដាក់នេះផងអានោះផងក៏នៅតែពាក់នៅតែស្រឡាញ់ចឹងដែរកូនគេមកពីប៉ារី គេមកពីប៉ារីគេមកទិញមកទិញពត្រាអញ្ចឹងចុះមកទិញមកពីប៉ារីមានបានទៅទិញពត្រាប៉ារីឯងមកទិញពត្រាវីត្រូលផ្សារវីត្រូលមកដល់ម៉ែម៉ែកូនមកពីប៉ារីអត់មានអីផ្ញើមកឯងនេះមានតែពត្រាហ្នឹងដល់ដាក់គ្របគ្របពីពត្រាប៉ារីរបស់គេឆ្ងាញ់ណាស់តាមពិតពត្រាវីត្រូលសោះមានប៉ារីណាអានឹងទឹកចិត្តកូនយកមកជូនម្ដាយម្ដាយនឹងសប្បាយចិត្តណាស់អត់មានអ្វីក្រៅអំពីអំពីទឹកចិត្តរបស់កូនដែលជ្រោចទឹកដាក់ជីហើយធ្វើឲ្យគាត់មានកម្លាំងពលំបានគឺកម្លាំងចិត្តអាត្មាធ្លាប់ញោមទៅស្រុកឡើងទៅស្រុកឡើងហ្នឹងគេថាទៅដល់នោះទិញមលូទិញស្លានឹងទៅមលូ2 3 2 3សបកអញ្ចឹងទៅយកដល់មានស្លាខ្ចីមានអីចឹងទៅដល់នោះប្រកោកហៅគេអស់ហើយមកស្រុកញោមមកដល់យាយអើយមកមកចៅខ្ញុំមកពីពេញមានស្លាខ្ចីមកដល់មកដល់ដាក់គ្របគ្របស្លាចប់យ៉ាងណាដល់ឆ្ងាញ់អូយឆ្ងាញ់ស្លាពីពេញណាដាក់ទៅទៅទៀតគ្របគ្របទៅឆ្ងាញ់ក៏បាយចិត្តណាស់ពេលដែលខ្លួនចាស់ទៅឲ្យតែមានគេផ្ញើមានគេអីចឹងដឹកដៃណែកូនគេយកចៅមកឲ្យមើលអាបបាក់ចៅនឹងអត់អត់មានគិតទេអត់គិតទេបបាក់ចៅវាយំវាត្រីអត់ទេបានគេផ្ញើចៅមួយមកដឹកទៅកណានេះចៅខ្ញុំនេះចៅខ្ញុំនេះអួតគេអួតឯងដូចញោមមួយមិនក៏ចូលមកណែណែកូនខ្ញុំណែកូនខ្ញុំជាឯងមើលនេះកូនខ្ញុំនេះមីទី1មីទី2នេះប្រាប់គេសប្បាយចិត្តណាស់ពេលកូនមានសុភមង្គលអញ្ចឹងបានជាមេដានេះបីដានេះលោកថាដូចជាទេពតានេះធ្វើការងារអីក៏ដោយឲ្យតែដើម្បីកូនបានសុខសុខចិត្តលះបង់សុខចិត្តធ្វើហើយសុខចិត្តលះបង់សុខចិត្តធ្វើហើយជួនកាលអញ្ចឹងទៅកូនចៅគេមិនសូវគិតចឹងទៅអាត្មាក៏ធ្លាប់និយាយពីរឿងខ្លួនឯងចោះកុំនិយាយរឿងអ្នកដទៃទៅស្រុកអញ្ចឹងទៅជូនលុយគាត់ណែនតជូនលុយគាត់ចឹងលើកឡើងទូលើកក្បាលយំពុភាទោះយាយមិនបានយំកូនចៅខ្ញុំកណាបើបានប្រហែលដល់ព្រះអង្គប៉ុណ្នេះអស់ចិត្តហើយស្លាប់ទៅបិទភ្នែកចិត្តហ្មងណែឃើញទេវាអណោចអធមដល់ពេលជួប្រវត្តិទៅចែកស្រែចែកចំការចែកដីឲ្យកូននឹងច្រើនយ៉ាងសម្បើមប៉ុន្តែកូនចៅអត់រលឹកឃើញដល់ម្ដាយឪពុកទេណែបើអាយុប៉ុណ្្នឹងហើយហួសបន្តិចហើយញោមហួងថែរក្សាកូនក៏ប៉ុន្តែនៅតែមាត់អញ្ចឹងកោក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 ឲ្យតែដឹងបានហ្នឹងពេលសួរឮថាកូនណាមស្រួលអាចៅណាមស្រួលហ្នឹងសួរហើយមិនឲ្យកូនហើយចៅចៅអញនឹងមិនឲ្យជានៅឈឺនឹងគ្រោះថ្នាក់នឹងមិនឲ្យប្រាប់គេប្រាប់ឯងលូនេះឲ្យគេមើលប្រាប់អញ្ចេះប្រាប់អញ្ចោះបានម្ដាយឪពុកនេះលោកថាចេះអត់ដែលទុកកូនជាមនុស្សធំម្ដងណាទេឃើញទេទុកកូនជាមនុស្សតូចរហូតគេមានកូនគេមានចៅខ្លួនឯងហើយក៏នៅតែស្រឡាញ់នៅតែគិតគូរកូនចៅអញ្ចឹងហើយយើងស្គាល់គាត់នៅរស់ណាកុំចាំដល់ងាប់កុំចាំដល់ស្លាប់ណាញោមកុំចាំដល់ស្លាប់មានខ្លះអញ្ចឹងទៅស្ដាំមកម៉ែចាស់ហើយមកលេងម៉ែម្ដងនេះអត់ទេរវល់ម៉ែអើយទេទូរស័ព្ទទៅខ្ញុំរវល់ម៉ែអើយនៅលីយ៉ុងនៅប៉ារីនៅមីរ៉ូម៉ាស់មកលេងម៉ែតិចមកម៉ែនឹកខ្ញុំរវល់ម៉ែអើយដល់ពេលម៉ែងាប់ប្រុសមកដល់ទៀតណែនតទៅបើកមើលទូឮដល់ម៉ែងាប់ហើយមកដល់ចាក់មើលទូខ្វោកចាប់បើឃើញអាវឯងទិញកាមុនអូយម៉ែអើយម៉ែម៉ែឯងនេះអាវម៉ែឯងទិញចិត្តខ្ញុំដាក់ទៅឲ្យហើយមានបានឲ្យបានតាវត្តមកស្អីមកមានបានទៅដល់ណាញោមតាពីនៅរស់មិនក៏មិនដាក់មិនក៏មិនបំពេញចឹងបានលោកថាកុំចាំដល់ស្លាប់ចាំធ្វើពីបានដូចជាខែងងឹតអត់មានអ្វីជាពន្លឺសម្រាប់នាំឲ្យគាត់បានទេអញ្ចឹងតន់នៅរស់ចងប់ចងប់នឹងជូនគាត់បំពេញធ្វើឲ្យគាត់ហើយដូចនៅក្នុងឱកាសពេលនេះអាយុវឌ្ឍនកម្មងាកមករត់ធัวវិញញោម ងាកមករត់ធម៌វិញអាយុវឌ្ឍនកម្មនឹងគឺចម្រើននៅគុណធម៌ដូចស្មាថាបាញ់មិញអញ្ចឹងគឺយើងស្រោចស្រោចទឹកដាក់ជីធ្វើឲ្យគាត់មានកម្លាំងចិត្តធ្វើឲ្យគាត់សប្បាយចិត្តណាញោមតែកាលណាសប្បាយចិត្តច្រើនលោកថាកម្លាំងកម្លាំងកាយរបស់គាត់នឹងការមានការរីកចម្រើននិងសុខស្រួលនៅក្នុងផ្លូវចិត្តផ្លូវចិត្តនេះសំខាន់ណាស់ត្រូវភាពត្រូវការភាពកក់ក្ដៅពីកូនពីចៅត្រូវការការយកចិត្តទុកដាក់ត្រូវការការមើលថែគ្រប់បែបយ៉ាងទាំងអស់នេះក្នុងការធ្វើអាយុវឌ្ឍនកម្មទី4អនុបទានកម្មអនុបទានកម្មនឹងធ្វើដើម្បីអីក្រែងលោម៉ាក់យើងក្រែងលោប៉ាយើងគាត់មានកម្មមានទាជាមួយនឹងសត្វតូចជាមួយនឹងសត្វធំសូមឲ្យកម្មទាទាំងអស់ដែលយើងបានធ្វើនៅក្នុងថ្ងៃនេះសូមឲ្យគាត់រួចរដោះសូមឲ្យគាត់ផុតអំពីកម្មទាទាំងអស់នោះអំជាមួយនឹងសត្វតូចជាមួយនឹងសត្វធំទាំងអស់នោះណែបុណ្យនៅក្នុងថ្ងៃនេះមានសារៈប្រយោជន៍យ៉ាងដូចនេះដើម្បីបំពេញនៅសទ្ធារបស់ផងយើងឲ្យកាន់តែរឹងមាំត្រូវប្រឹងហើយត្រូវចេះយកបុណ្យញោមស្មាថាត្រូវចេះយកបុណ្យយកបុណ្យហ្មងមកស្ដាប់លោកទេឲ្យប្រកាសស្ដាប់លោកទេកុំឲ្យស្ដាប់លោកទេកំពុងកោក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 ងាកទៅសួរមិនស្ដីថ្ងៃទៅប៉ាងទៅយុគមិញឯណាដល់ទៅពេលមកទុះចាំស្វាងអាខ្មៅដេកនៅហ្នឹងណែដែលបានពោលពាក្យពីរហើយទេអាខ្មោចចុះអាខ្មោចឡើងថ្ងៃមួយស្មាននៅស្រុកខ្មែរប្រទះមួយដែរញោមមិនដឹងគេក្តៅជាមួយនឹងអាខ្មោចពីពេលណាស្រាប់តែទូរស័ព្ទរោរែងមកមានបានមើលលេខអីញោមស្មានថាអាឡូគេថាចុះហិចនៅណាហិចនៅណាអញចាំនេះមកពុកអីអត់លើកូនអត់មកផ្ទះទេមកយកធ្មេហ្មងថាញោមមិនមិនញោមមិនអូអញ្ចឹងច្រឡំទោច្រឡំលេខសំទោទៅជនមួយអញ្ចឹងទៅជួនកាលអញ្ចឹងទៅវាក្តៅជាមួយអាខ្មោចមកប៉ះមួយមនុស្សញោមក្តៅមួយអាខ្មោចណានោះមកជួបប្រទះមួយលោកនេះថ្ងៃមួយនោះតាំងចិត្តលក់ហើយញោមតាំងចិត្តលក់ទៅហើយស្រាប់តែម៉ោង7:10ញោមពងលក់ទៅមកភាំងទៅយកគេថាអាឡូបងឯងនៅណាហ្នឹងវាស្មានឬបងឯងនៅណាហ្នឹងកុំឲ្យគេខូចអារម្មណ៍បាទបងពងដេកបើខែអញ្ចឹងស្រួលហ្មងញោមអូបាននេះហើយអញ្ចឹងអស់អីក៏អស់ទៅចោះអញ្ចឹងបានថាឲ្យយើងចេះគិតចេះគូចេះប្រើពាក្យពីរោះចេះជួយទំនុកបំរុងចេះជួយយកអាសាគ្នានឹងហើយជាធម៌ព្រះជាមេគារបស់ព្រះណែអត្តប្រយោជន៍គេថាចេះអត្តសុទ្ធិកូនចៅទាំងអស់ត្រូវធ្វើខ្លួនឲ្យល្អធ្វើខ្លួនឲ្យល្អឲ្យអត្តសុទ្ធិនឹងគេថាញ៉ាំងខ្លួនឯងឲ្យមានប្រយោជន៍ឲ្យល្អឲ្យត្រឹមត្រូវហើយបរិសុទ្ធិណែបរិសុទ្ធិញ៉ាំងអ្នកណាទៀតញ៉ាំងម្ដាយយើងញ៉ាំងឪពុកយើងញ៉ាំងបងប្អូនយើងរួបរួមគ្នាប្រាប់ប្រងដល់គ្នាឲ្យបរិសុទ្ធដូចយើងដែរណែទី1អត្តសុទ្ធិធ្វើខ្លួនឲ្យល្អឲ្យមានប្រយោជន៍ជាមនុស្សទីពឹងបានទី2បរិសុទ្ធិបរិសុទ្ធិនាំយាយនាំតានាំម៉ានាំកងនាំកូននាំចៅទៅធ្វើបុណ្យធ្វើទានរក្សាសិលសេចក្តីច្រើនក្តីរក្សាពូជពងរបស់មនុស្សព្រះសម្មាសម្ពុទ្ធលោកសម្ដែងថានាវមញ្ញេថៈបញ្ញសៈនមតាំងអាកមិសតេឧទ្យពន្ទៈនិបាតេនៈឧទ្យកំពោពិពោរតិពោរតិធិរោថោកាំងថោកាំងពិអាជាណាំណែឲ្យយើងសំបុណ្យសំកុសលសំសេចក្តីល្អណាញោមសំសេចក្តីល្អម្នាក់បន្តិចម្ដងបន្តិចម្ដងបន្តិចទៅលោកថាសន្សំបុណ្យម្ដងបន្តិចម្ដងបន្តិចទៅយូរទៅពោពេញទៅដោយបុណ្យហ្នឹងណាពោពេញទៅដោយសេចក្តីល្អយើងរស់នៅប្រកបដោយសុភមង្គលព្រះសម្មាសម្ពុទ្ធលោកសម្ដែងហើយថាអ្នកទាំងឡាយកុំយកអ្វីទីពឹងក្រៅអំពីខ្លួនឯងណែព្រះលោកប្រាប់ណាញោម កុំយកអ្វីទីពឹងក្រៅអំពីខ្លួនឯងឲ្យយកខ្លួនឯងជាទីពឹងនឹងទី1ណាទី2ទៀតព្រះសម្មាសម្ពុទ្ធលោកថាកុំយកវត្ថុអ្វីជាទីពឹងឲ្យយកធម៌ជាទីពឹងណែនៅកន្លែងហ្នឹងតាណែអត់ទៅពឹងអ្នកណាពឹងពាក់អ្នកណាក្រៅអំពីខ្លួនឯងទេយកខ្លួនឯងជាទីពឹងទី2ទៀតកុំយករបស់អ្វីជាទីពឹងឲ្យយកនៅធម៌ជាទីពឹងណែញោមណាយកធម៌ជាទីពឹងជាទីរលឹកមួយទៀតព្រះសម្មាសម្ពុទ្ធលោកថាធ្វើខ្លួនឲ្យជាអ្នកមានកោះមានកោះមិនទៅមានកោះនោះគឺមានធម៌អ្នកមានធម៌នឹងប្រៀបបានដូចជាមានកោះមានកោះពីព្រោះមិនបានជាថាមានកោះពីព្រោះព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាជីវិតរបស់សត្វលោកប្រៀបបានដូចជាធ្វើដំណើរឆ្លងសមុទ្រណែសមុទ្រនៃជីវិតនេះលោកថាវែងឆ្ងាយណាស់អញ្ចឹងហើយត្រូវធ្វើខ្លួនឲ្យជាអ្នកមានកោះមានកោះហ្នឹងគឺមានកន្លែងសម្រាប់ជ្រកកន្លែងណាសម្រាប់ជ្រកមានធម៌សម្រាប់ជ្រកណាមានធម៌សម្រាប់ជ្រកអញ្ចឹងហើយស្មាបជាអំពីបុណ្យកតញ្ញូកតវិធីតាធម៌ថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយយើងបានបំពេញនៅបុណ្យកុសលជូនគាត់ទោះបីមានតាមលទ្ធភាពតិចក៏ដោយច្រើនក៏ដោយម្ដាយយើងឪពុកយើងអ្នកមានគុណរបស់ផងយើងអ្វីត្បិតតែគាត់ចាស់ទៅក៏ពិតមែនប៉ុន្តែកូនចៅយើងធ្លាប់បានទទួលនៅឧបការៈគុណដូចស្មាថាហាពីកំណើតខាងដើមមកបាញ់មិញអញ្ចឹងម៉ែក្តៅក៏ដោយតិចក៏ដោយណែស្មាមានរឿងមួយអញ្ចឹងសម័យថ្ងៃមួយមានបុរសម្នាក់ហ្នឹងធ្លាប់ញោមធ្លាប់តាឲ្យម៉ែនឹងបំរើមិនថាបំរើទេមិនបានចាប់អារម្មណ៍នោះណាម៉ែដាំបាយឲ្យហូបរហូតណែតដាំបាយមកដល់ផ្ទះវិញដឹងអាបាយឆ្អិនណាហើយអាបាយឆ្អិនហ្នឹងមិនមែនឆ្អិនស្រួលទេណាបាយឆ្អិនហើយកាលណាហ្នឹងគឺថាបើមកហូបអាហារឆ្ងាញ់អត់អីទេណែតមកហូបអាហារនឹងឆ្ងាញ់ចំណីចំណុកនឹងឆ្ងាញ់អត់អីទេមកដល់ចឹងស្រួលបើមកហូបមិនឆ្ងាញ់នេះគេបោះចានគេបោះឆ្នាំងនេះចឹងទៅណាពាក្យសម្ដីមិនអាក្រក់មកហូបមិនឆ្ងាញ់មិនស៊ីមិនទទួលទានចឹងទៅនេះសម្ដីអាក្រក់ញោមអត់សម្ដីអាក្រក់ជាមួយណាជាមួយម្ដាយឯងជាមួយឪពុកឯងសម្ដីអាក្រក់រហូតដល់ទៅម្ដាយខ្លាចណាញោមម្ដាយខ្លាចសម្ដីអាក្រក់មកដល់វិញមកហូបមិនឆ្ងាញ់នេះបោកប្រាស់ចឹងម្ដាយធម្មតាមនុស្សចាស់ខ្លាចញោមដល់ទៅពេលខ្លាចចឹងទៅថ្ងៃមួយដើរទៅព្រៃមើលទៅឃើញអាសត្វនេះសត្វដែលវានៅនឹងសបុកណាញោមវាទៅពំមកចំណីមកហ្នឹងយកមកដល់ទៅបញ្ចុកកូនមកដល់ដាក់ឲ្យកូនខ្ជាក់ចេញពីមាត់មកឲ្យកូនវាស៊ីទៅម្លែកចំណីនឹងកាត់ជាកណាត់ចែកកូននេះចែកកូននោះបន្តិចអប្រាជ្ញាខ្លួនឯងនឹងវាកើតឡើងនឹកអីអញធ្វើបាបម្ដាយមកយូរឆ្នាំសម្បើមណាស់ហើយអត់បានធ្វើអត់បានរលឹកណាអត់បានដឹងណាញោមស្រាប់តែភ្ញាក់រលឹករឿងហ្នឹងឃើញសត្វវាបញ្ចុកចំណីកូនត្រឡប់មកវិញមកដល់នឹកឃើញហ្នឹងអញត្រឡប់ទៅវិញគិតមានប្រាជ្ញាបាននឹករលឹកអញ្ចឹងទៅទាន់ពេលនឹកអាណិតម៉ែគាត់តាំងពីដើមមកបំរើថាបំរើទៅចុះនៅជាមួយកូននឹងបាយទឹកអីមិនដែលឲ្យខ្វះខាតទេមានថ្ងៃខ្លះខ្លួនឯងអារម្មណ៍មិនល្អនេះបោកព្រះអីចឹងទៅសម្ដីអាក្រក់សម្ដីមិនល្អនោះណាដល់ទៅពេលអញ្ចឹងទៅមកដល់នេះឃើញម៉ែមកដល់ឡើងលើផ្ទះនោះឃើញម៉ែលើកបាយលើកសម្លមកញោមលើកសម្លមកដាក់មុនហើយលើកបាយមកតាមក្រោយផ្ទះហ្នឹងវានៅជាប់ទៀមដីនោះមិនមែននៅលើពោះអីឃើញម៉ែលើកបាយមកហ្នឹងសង្ឃថាទៅជួយលើកម៉ែពីព្រោះអាណិតនឹកឃើញនោះណានឹកឃើញអាសត្វគេទៅចុកចំណីកូនគេនោះស្ទុះញោមស្ទុះទៅដូចសំមួយដងអញ្ចឹងស្ទុះទៅរៀងលឿនហ្មងស្ទុះទៅរៀងលឿនម៉ែនឹកឃើញមកទៅទៀតហើយអញប្រុយបោលរត់ញោមរត់ទៅកូនចេះតាមហៅម៉ែម៉ែមកឯងត្រឡប់មកវិញម៉ែឯងត្រឡប់មកវិញមិនបានត្រឡប់ងាកមកក្រោយអីរត់ទៅធ្លាក់ជ្រោះស្លាប់បាត់ទៅញោមណែវានឹក នឹករលឹកថាអានេះមកពីមកពីឃើញសត្វនឹកឃើញតែឯងតែបានដឹងតាំងម៉ែនឹងពិបាកយ៉ាងម៉េចហើយស្រួលយ៉ាងម៉េចនឹងអត់ដែលបានដឹងទេញោមមែនតើទៅយើងនៅកន្លែងហ្នឹងពិតប្រកបណាស់មែនទេញោមពិតប្រកបណាស់អាត្មាធ្លាប់និយាយចេះទៅជួបពួកម៉ាក់ទៅដល់ពួកម៉ាក់អញ្ចឹងបងសួរបងសួរដល់ពេលបែកគ្នាអញ្ចឹងទៅចាប់ដៃចាប់ជើងអូវអូវបនសង្ទេបនសង្ទេដល់ពេលមកជួបម៉ែឯងតែបានបងសង្ទេម្ដងអត់ទៅទេហ្មងញោមមកដល់ម៉ែក៏ម៉ែទៅឪក៏ឪទៅត្រឡប់ទៅវិញអត់ទៅទេផ្ទុយទៅវិញកន្លែងហ្នឹងញោមមកយកបនមកដល់បនចូលឆ្នាំជុំបិណ្ឌអញ្ចឹងទៅមកដល់ម៉ែមកឯងមិនទៅសុខទុកអីយ៉ាងម៉េចថ្វាយអង្គមទៅមានកូនខ្លះជូននេះកូនខ្លះជូននោះទៅយើងមិនបាច់ទៅជូនពេជ្រអីទៅយើងអត់មានពេជ្រជូនមាសវិញទៅហ្នឹងហ្នឹងចឹងតាយើងមានអីជូននឹងទៅមានតិចជូនតិចមានច្រើនជូនច្រើនមាន1000ជូនតែ100ជូនតែ50មកក៏ជាលុយរបស់កូនដែរអញ្ចឹងត្រូវមកមកសំបន់ជាមួយគាត់មកដល់អញ្ចឹងទៅយើងយើងថ្វាយអង្គមជូនបនម៉ែឲ្យម៉ែបានសុខម៉ែបានចម្រើនហើយយើងសុំពរសុំឲ្យកូនសុខសប្បាយសុំឲ្យកូនអាយុវែងសុំពីគាត់សុំទៅសុំមកកុំឲ្យម៉ែប្រើឯងជួយមើលកិច្ចការឲ្យម៉ែបន្តិចមកកូនគេថាចង់នេះចាំតិចទៀតម៉ែចាំតិចទៀតស្រាប់តែពុកពេញគេទូរស័ព្ទរឿងម៉ែម៉ែអភ័យម៉ែអភ័យប្រយបាត់គ្មានគិតម៉ែទេញោមនេះអញ្ចឹងណាអញ្ចឹងកូនចៅទាំងអស់មកតាគឺច្រើនតែមើលមិនឃើញភាសាមួយគេថាអញ្ចេះតូចអោបមិនជុំធំមើលមិនឃើញអីដែរញោមតូចអោបមិនជុំធំមើលមិនឃើញណែខ្លះគេឆ្លើយថាតូចអោបមិនជុំភ្នំតូចធំមើលមិនឃើញអីដែរគុណម៉ែគុណឪមើលអត់ដែលឃើញគាត់ម៉ែធំបណ្ណាញោមមិនដែលឃើញគុណម៉ែធំទេមើលយ៉ាងណាក៏អត់ឃើញដែរប៉ុន្តែយើងអ្នកកាន់ពុទ្ធសាសនាគួរតែក្រឡេកមើលឲ្យបានច្បាស់លាស់ព្រះសម្មាសម្ពុទ្ធលោកថាយើងទាំងអស់គ្នាត្រូវធ្វើជាអីជាកូនល្អឲ្យទៅជាអតិជាតិបុត្រនេះអតិជាតិបុត្រជួយតម្រែតម្រង់ម៉ែចាស់អញ្ចឹងទៅដូចកូនក្មេងវិញទៅញោមមិនមែនដូចមនុស្សចាស់ទេជួនកាលអញ្ចឹងទៅទទួលទានបាយរួចហើយនឹងតិចប្រាប់កូនអញឃ្លានទៀតហើយកូនណាឃើញទេនេះចាស់ចាស់មិនវិញទេដោយសារកាពះនឹងអញ្ចឹងពេលចាស់អញ្ចឹងទៅចង់នេះចង់នោះចង់បបរចង់បបរសទៅញៀតចង់បបរគ្រឿងចង់អីចង់អីចឹងគ្រប់យ៉ាងទាំងអស់ដោយសារអីដោយសារគាត់ធ្លាប់ប៉ុន្តែទុយទៅវិញយើងទាំងអស់គ្នាប្រៀបបានហាក់ដូចជាកូនដែលមានកូនខ្លះក៏ពឹងបានកូនខ្លះក៏ពឹងមិនបានគេថាអតិជាតិបុត្រកូនមាន3ណាទី1អតិជាតិបុត្រកូននឹងល្អត្មងនឹកឃើញអញបានធំបានរស់រៀនមានប្តីមានប្រពន្ធមានកូនមានចៅប៉ុណ្ណេះដោយសារគុណបំណាច់ម៉ែកូនប្រសានឹងក៏ដោយកូនប្រកើតក៏ដោយបើកុំតែបានម៉ែថែប្រពន្ធឯងពីក្មេងមកស្មានតែបានធ្វើប្រពន្ធឯងអត់នឹងទៅគិតអញ្ចឹងកូនប្រសាក៏ជាអ្នកទទួលនៅគុណបំណាច់ពីម៉ែពីឪដែរយើងយើងជួនកាលអញ្ចឹងក៏យើងមានម៉ែមានឪយើងក៏ម៉ែមើលម៉ែយើងមើលឪយើងអញ្ចឹងទៅមើលខាងយើងផងខាងប្រពន្ធផងខាងប្រពន្ធផងខាងប្តីផងអញ្ចឹងទៅជួយរំលែកគ្នាមើលគ្នាទៅវិញទៅមកឲ្យតម្លៃគ្នាទៅវិញទៅមកកុំឲ្យយើងចេះតែពោលពាក្យមិនពិរោះពោលពាក្យមិនល្អដូចស្មាថាអញ្ចឹងទី1អត្តសុទ្ធិញ៉ាំងខ្លួនឯងឲ្យបរិសុទ្ធឲ្យល្អឲ្យត្រឹមត្រូវហើយបរិសុទ្ធិញ៉ាំងអ្នកដទៃឲ្យល្អឲ្យត្រឹមត្រូវត្រូវញ៉ាំងអ្នកដទៃធ្វើឲ្យគេបានល្អគេបានប្រយោជន៍អំពីយើងក៏ដូចគ្នាដែរអត់មានអ្វីក្រៅពីប៉ុណ្្នឹងទេយើងរស់នៅក្នុងជាអ្នកកាន់ពុទ្ធសាសនាយកធម៌ជាទីពឹងជាទីរលឹក ទាំងអស់គ្នាលោកថាអភិតរេថកល្យានីបាបានិវាចិត្តថੰសន្សង្ករតបញ្ញាំបាបស្មੰរមតីមនោព្រះលោកថាឲ្យយើងសំនៅអំពើល្អការពារទុកឲ្យហើយទៅកុំឲ្យចាំថ្ងៃនេះកុំឲ្យចាំថ្ងៃស្អែកមកលើករឿងមួយទៀតចប់ធម៌ទេសនាមកតចូលកាត់ពេកទៅខ្លាចញោមខាងដូចមិនទាន់អស់ចិត្តមានពេលខ្លះកន្លែងខ្លះយើងអ្នកស្ដាប់ធម៌ត្រូវយកអារម្មណ៍ទៅដោតឲ្យដើម្បីអីស្ដាប់ធម៌ហ្នឹងមិនមែនស្ដាប់ធម៌លោកសម្ដែងទេមែនតែនទៅស្ដាប់ពុទ្ធឱវាទព្រះសម្មាសម្ពុទ្ធលោករៀនចេះមកអំពីឱវាទរបស់ព្រះសម្មាសម្ពុទ្ធយកមកប្រាប់ញាតិញោមយកមកឲ្យញោមដើរផ្លូវណាល្អផ្លូវណាត្រូវជាប្រយោជន៍ខ្លួនយើងកសាងខ្លួនយើងអញ្ចឹងហើយនៅក្នុងសម័យពុទ្ធកាលលោកសម្ដែងជាថាអំបញ្ញមកអញ្ចឹងនិថាលោកថាអភិតរេថកល្យានីបាបានិវាចិត្តសង្ឃិតេតន្តតោបាបស្មੰរមតីមនោគាថានឹងព្រះអង្គលោកសម្ដែងជាមួយនឹងពហុបតកាធិរីពហុបតកាធិរីនឹងមិនមានកូន6ដូចជា11ទេមានកូន4ដណ្ដប់ប្រុស7ស្រី7លោកថាអញ្ចឹងណាក្នុងកពីប្រុស7ស្រី7ដល់ពេលការកូនការចៅអស់ទៅអត់អំពីអត់អំពីតាគាត់ណែញោមអត់អំពីតាគាត់អត់អំពីតាអញ្ចឹងទៅមានគាត់មានជាតកូលអ្នកមានណាតកូលអ្នកមានសម័យព្រះមិនមែនតកូលអ្នកក្រទេតកូលអ្នកស្ដុកស្ដំការកូនការអីរួចអស់អញ្ចឹងទៅទាំង14នាក់ទាំងប្រុសទាំងស្រីនឹងហើយកាលណាក៏ហេទៅដល់ទៅពេលហេទៅអញ្ចឹងទៅយូរតិចអញ្ចឹងទៅកូនកូនគេមានគំនិតមិនក៏កូនមានគំនិតមានគំនិតថាម៉េចកូនបងទី1កូនបងទី2ទី3គេប្រជុំគ្នាគេគិតគ្នា3 4នាក់ដបងហ្នឹងគេថាអញ្ចេះគេថាម៉ែយើងចាស់ហើយអត់ពីឪវិញថ្ងៃនេះគាត់នៅតែម្នាក់ឯងទេណែគេរលឹកគ្នាអញ្ចឹងណាគេពិបាកចិត្តគេដែរដបងណាញោមពិបាកចិត្តម៉ែយើងគាត់នៅតែឯងអត់ពីឪទៅឥឡូវគាត់នៅម្នាក់ឯងគេប្រជុំគ្នា3 4នាក់អញ្ចឹងទៅគេថាឥឡូវគិតធ្វើម៉េចណាគិតធ្វើម៉េចថាបើសិនណាយើងទាំងអស់គ្នានឹងឲ្យម៉ែគាត់ចែកទ្រព្យគាត់ដែលមានទាំងប្រមាណនេះដល់យើងទាំងអស់គ្នាបែបល្អគេពិចារណាអញ្ចឹងគេដបងគេថាអញ្ចឹងបែបល្អគ្រាន់បើគេថាអញ្ចឹងទៅគេគេថាអើអញ្ចឹងខ្ញុំក៏គិតអញ្ចឹងដែរមួយគេគិតអញ្ចឹងពីរគេគិតអញ្ចឹងទៅគេជំនុំគ្នាទាំង14នាក់ណាបូកទាំងកូនប្រសាផងឡើងទៅវាឡើង28ហើយញោមច្រើនដែរ28នាក់ហ្នឹងគេជំនុំគ្នាជំនុំគ្នាហើយគេទៅដល់អែបម៉ែហ្នឹងច្បាច់ដៃច្បាច់ជើងហ្នឹងម៉ែថាដូចផ្លែកូនអញថ្ងៃនេះមិនគឺជុំគ្នាល្អម្ល៉េះមិនមកធ្វើបន់ចម្រើនបជនដូចជា11ទេណាមកដល់អញ្ចឹងច្បាច់នេះច្បាច់នោះម៉ែសួរមិនខ្លួនឯងមានការអីថ្ងៃនេះបានមកជុំគ្នាល្អម្ល៉េះខ្ញុំចង់និយាយទេម៉ែតាទេខ្លួនឯងមានការអីមិនទៅខ្លាចអីនិយាយមកគិតគ្នាចុះឡើងចុះឡើងទៅទៅប្រាប់តាមត្រង់ថាម៉ែម៉ែមកឯងមានទ្រព្យច្រើនណាគឺជាតកូលល្អស្ដុកស្ដំឥឡូវកូនសុំបញ្ចេញយោបល់នេះកូនទី1គេថាអញ្ចឹងណាសុំបញ្ចេញយោបល់បញ្ចេញយោបល់មួយម៉ាត់គេថាម៉ែម៉ែមកឯងមានទ្រព្យច្រើនអញ្ចឹងមកឯងកាប់មាសចែកអានេះមកដុំមកនោះមកដុំមកខ្ញុំមកដុំមកទាំងអស់គ្នាឲ្យម៉ែទៅនៅតាមកូនរៀងរៀងខ្លួនទៅមកអីទេមកឯងអាយុច្រើនប៉ុណ្នេះហើយនោះគេថាអញ្ចឹងណាផ្អែមដូចទឹកឃ្មុំអញ្ចឹងញោមដបងណាដល់ពេលអញ្ចឹងទៅគេថាអញ្ចឹងទៅម៉ែអូកូនអញចេះគិតដល់ម្លឹងផងគិតអញ្ចឹងទៅស្របតាមកូនញោមអត់ចូលកូនហើយទុកចិត្តទុកចិត្តណាណាកក់ក្ដៅពីកូនអញ្ចឹងណាដល់ពេលកូនថាអញ្ចឹងទៅអឺអញ្ចឹងក៏ទៅដែរម៉ែក៏ចាស់ដែរហើយចែកទ្រព្យឲ្យញោមរឿងសម័យព្រះណាមិនថ្មប្រឌិតឡើងទេញោមដល់ពេលអញ្ចឹងទៅស្រាប់តែឮថាអញ្ចឹងទៅចែកឲ្យមែនចែកឲ្យនឹងតែក្តីដំណើរថាចែកទ្រព្យសម្បត្តិនឹងមិនមែនតិចតួចទេថាបើចាយចាយមកជីវិត ឲ្យទៅចាយកុំខ្ជិះគេចាយមិនអស់ទេលុយដែលគាត់ចែកនឹងគ្រប់គ្រប់គ្នាហ្នឹងល្មមរស់មួយជីវិតបានចែកចឹងទៅកូនកូនគេចែកអស់ហើយពីខាងម៉ែឯងអស់ហើយផ្ទះសំបែងហ្នឹងផ្ទះហ្នឹងក៏ក៏ចែកឲ្យកូនទៅទៀតអញ្ចឹងហើយក៏នៅនៅជាមួយកូនបងនៅជាមួយកូនបងបានយូរគាត់បានដែរហើយជាចិត្តមួយឆ្នាំអីចឹងដែរញោមដល់ពេលចិត្តមួយឆ្នាំចឹងទៅស្រាប់តែកូនគេឲ្យលឺឯជាពិសេសអាកូនប្រសានេះគេខ្សឹបគេសួរបងបងកាលនោះដូចម៉ែចែករាប់យើងឲ្យទៅកូនស្មើស្មើគ្នាហើយម៉ែនឹងលួចលឺក្បែរក្បែរមាត់ទ្វារកាន់ស្អប់ថ្លាមួយនឹងលួចលឺញោមលឺកូនគេថាអញ្ចឹងដូចអន់ចិត្តដែរលួចចុះញោមលួចចុះពីផ្ទះកូនទី1ទៅហ្នឹងព្រោះលឺគេនិយាយអញ្ចឹងប្រកាសជាគេមិនពេញចិត្តហើយចុះទៅកូនទី2ទៅនៅហ្នឹងបានលោកថាមិនបានមួយឆ្នាំទេមិនបានមួយឆ្នាំឯជួបួលទេគេខ្សឹបគ្នាដូចអាមុនទៀតចឹងដែរគេថាម៉ែយើងប្រហែលជាចែកទ្រព្យសម្បត្តិកូនស្មើស្មើគ្នាប៉ុន្តែមកនៅតែជាមួយយើងណែលឺអាទី2ចុះអាទី3អាទី4អាទី5ទី6ទី7ដល់ទី14នេះគ្រប់វិលជុំណាញោមអត់ទាន់គ្រប់អាយុផងមែនតើទៅកូនខ្លាញ់អញ្ចឹងទៅគេចិត្តបានបានមួយឆ្នាំអីចឹងដែរអែមជាមួយម៉ែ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 ដបងអញ្ចឹងទៅដួសជូនដួសជូនដល់ពេលយូរតិចទៅដួសក្របដួសក្របដល់ពេលយូរបន្តិចទៅដួសហុចដួសហុចយូរបន្តិចទៅម៉ែទៅដួសខ្លួនឯងដល់ពេលយូរបន្តិចទៅម៉ែទៅដាំខ្លួនឯងណាយូរយូរទៅគេខ្សឹបគ្នាថាអើកូនហើយកូនកូនឯងនៅចុះម៉ែទៅផ្ទះកូនទី8ទី9រហូតដល់ទៅដល់អាកូនពៅចុងក្រោយទៅដល់កូនពៅអាសណែចែកទ្រព្យឲ្យបាត់ម៉ែយូរដែរណានឹកគេនឹកគេអូម៉ែម៉ែមកឯងមកហើយសុខសប្បាយយ៉ាងម៉េចម៉ែអូតាំងពីចែកទ្រព្យឲ្យខ្ញុំមកមិនដែលឃើញមកឲ្យខ្ញុំសោះគេសប្បាយចិត្តគេណាដល់ពេលនៅយូរយូរតិចទៅកូនប្រសាស្រីគេខ្សឹបប្រាប់ប្តីគេគេថាម៉ែម៉ែមកនៅទៅផ្ទះយើងផ្ទះបងបងចែកទ្រព្យសម្បត្តិអីដូចគ្នាដូចគាត់មិនឃើញទៅសោះណែគេខ្សឹបអញ្ចឹងណាម្ដងអញ្ចឹងទៅអត់ធន់នឹកឃើញតែវាអស់ផ្លូវទៅហើយមិនដឹងទៅឯណាទៀតទេដល់ពេលអញ្ចឹងទៅក៏នៅទ្រាំអត់ធន់មិនតិចទៅថ្ងៃមួយគេខ្សឹបមួយប្តីគេវាដល់កណាញោមគេថាវាដល់កខ្សឹបមួយប្តីគេថាយើងចាំម៉ែខ្ញុំចាំម៉ែបើឯងសពថ្ងៃនេះប្តីនោះគឺជឿប្រពន្ធគេគេស្រឡាញ់ប្រពន្ធគេនោះខ្ញុំចាំម៉ែបើឯងថ្ងៃបើឯងទៅបាត់អញ្ចឹងទៅខ្ញុំចាំម៉ែខ្ញុំគិតយូរយូរទៅមនុស្សវាអាក្រក់ស្រាប់ផងណាញោមដូចអន់ជាងចំជ្រះទៅទៀតគេថាអញ្ចឹងណាគេថាគេចំចំទៅមកប៉ុន្តែគេមិនឲ្យមិនឲ្យម៉ែលឺទេគាត់ម៉ែដូចលឺណាគេថាអន់ជាងចំជ្រូកទៀតផងអាប្តីនោះគេតមកគេមិនថាឲ្យម៉ែអញ្ចឹងមិនថាឲ្យម៉ែអញ្ចឹងថាទេមិនបានតែអន់ជាងចំជ្រូកថាទេបើយើងចំជ្រូកទៅធំតិចទៅលក់ទៅបានលុយមកចាំម៉ែដូចឃើញបានអីសោះណែម៉ែនឹងលឺអញ្ចឹងទៅអស់ផ្លូវញោមអស់ផ្លូវរត់ទៅបួសណែទៅបួសបានព្រះលោកសម្ដែងជាថាមិញហ្នឹងសម្ដែងជាថាមិញថាម៉េចអភិតរេថកល្យានីបាបាចិត្តតាំងនិវារយេតន្ធាំងហេករតោបញ្ញੰបាបស្មੰរមតីននូព្រះលោកថាអញ្ចឹងណាថាយើងសំសេចក្តីល្អឲ្យបានច្រើនបន្តិចកុំឲ្យយឺតពេកសូមបញ្ញាប់បញ្ញាសន្សំសេចក្តីល្អតែកាលណាមិនប្រឹងសន្សំសេចក្តីល្អឲ្យបានច្រើនទេសេចក្តីអាក្រក់វានឹងជ្រៀតចូលមកណែវានឹងជ្រៀតចូលមកប៉ុន្តែស្មាលើករឿងនឹងឡើងញោមចាំណាចាំថាចេះមិនថាឲ្យកូនយាយ11ទេគាត់តែលើកបញ្ជាក់រឿងសម័យព្រះតែញោមច្រឡំនេះកូនយាយ11ធ្វើអញ្ចឹងដែរមិនទេលើករឿងព្រះមកបញ្ជាក់ថាឲ្យយើងដឹងថាអឺយើងបានធ្វើថ្ងៃនេះទោះបីយើងគិតមើលណាញោមយើងមិនបានធ្វើអីឲ្យធំដុំជូនម៉ែក៏ដោយប៉ុន្តែយើងបានធ្វើប៉ុណ្ណឹងជាការប្រពៃណាយើងបានជួយអបស្ទប់អប់រំជូនគាត់ទោះបីតិចទោះបីច្រើនកូនមានតាមមានកូនបានតាមបានកុំឲ្យធ្វើអវជាតិបុត្រណាញោមអវជាតិបុត្រនឹងបើដឹងថាម៉ែផង ចង់ធ្វើបន់អញ្ចឹងគិតទៅខ្ចីលុយម៉ែហើយម៉ែមានលុយច្រើនចង់ធ្វើបន់ទៅខ្ចីចាំដល់ជាដល់ថ្ងៃបន់ចង់ឲ្យម៉ែឯងណាថាអញ្ចឹងដល់ពេលខ្ចីទៅដល់បាត់ឈឹងហ្មងញោមនឹងចឹងស្មាចប់ធម៌ទេសនាទៅញោមបែបពោះអូនអូនសម្បើមនោះនៅដល់ណាស្ងៀកចុះស្ងៀកឡើងគ្រប់គ្រប់គ្នាប្រែប្រួលចុះឡើងចឹងស្មាសូមបញ្ចប់ធម៌ទេសនាប៉ុណ្ណឹងបញ្ចប់តែមុនបញ្ចប់។